សូមអបអរសាទរអ្នកទើបតែបានជួបនៅរឿងភាគដ៏រំភើបញាប់ញ័រមួយទៀតហើយរឿងនេះកើតឡើងនៅតំបន់សុងអ៊ិនហ្សាវ៉ាន់ភាគខាងលិចនៃប្រទេសណ័រវេសដោយនិយាយអំពីម្ចាស់កសិដ្ឋានចិញ្ចឹមត្រីក្នុងតំបន់ដើម្បីបង្កើនទិន្នផលត្រីសាល់ម៉ុនគាត់បានបំផ្លាញបរិស្ថានអេកូឡូស៊ីក្នុងសមុទ្រដោយមិនគិតពីផលវិបាកហើយដោយសារតែការបំផ្លិចបំផ្លាញដោយភាពលោភលន់របស់ម្ចាស់កសិដ្ឋាននេះទើបធ្វើឲ្យសត្វចម្លែកបុរាណដែលដេកលក់នៅបាតសមុទ្រជ្រៅបំផុតបានភ្ញាក់ឡើងរឿងចាប់ផ្ដើមឡើងដោយមានយុវជន2នាក់កំពុងបើកបរម៉ូតូទឹកហោះកាត់ផ្ទៃទឹកក្នុងតំបន់សមុទ្រណ័រវេសយ៉ាងលឿនស្លេវខណៈពេលដែលពួកគេទាំងពីរកំពុងបើកបរជារង្វង់លើផ្ទៃទឹកស្រាប់តែមានស្រមោលខ្មៅដ៏ធំសម្បើមមួយបានលេចឡើងនៅបាតសមុទ្រតំបន់នេះគឺជាមូលដ្ឋានចិញ្ចឹមត្រីសាល់ម៉ុនដ៏ធំបំផុតនៅក្នុងប្រទេសណ័រវេសលោកយូហានដែលជាម្ចាស់កសិដ្ឋានសង្ឃឹមថានឹងទទួលបានការវិនិយោគពីសេដ្ឋីជប៉ុនដើម្បីបង្កើនទិន្នផលត្រីសាល់ម៉ុនឲ្យបានដល់10ដងនៃទិន្នផលបច្ចុប្បន្នប៉ុន្តែអ្នកវិនិយោគយល់ថាការចិញ្ចឹមក្នុងដងស៊ីតេខ្ពស់បែបនេះនឹងធ្វើឲ្យត្រីប្រឈមនឹងហានិភ័យខ្ពស់នៃការឆ្លងចៃសមុទ្រហើយអ្វីដែលសំខាន់បំផុតក្នុងការចិញ្ចឹមត្រីសាល់ម៉ុនគឺការកម្ចាត់សត្វល្អិតនៅក្នុងកសិដ្ឋានភ្លាមនោះលោកយូហានក៏បានបញ្ជាក់ថាពួកគេបានបង្កើតឧបករណ៍រលកសំឡេងពិសេសមួយដែលអាចកម្ចាត់បរសិតទាំងអស់ចេញពីខ្លួនត្រីសាល់ម៉ុនបានទាំងស្រុងដោយមិនបង្កគ្រោះថ្នាក់ដល់ត្រីឡើយទោះបីជាលោកយូហានបានធានាចំពោះអ្នកវិនិយោគថានឹងមិនមានបញ្ហាក៏ដោយប៉ុន្តែតាមពិតទៅឧបករណ៍រលកសំឡេងនេះមានហានិភ័យសុវត្ថិភាពយ៉ាងខ្លាំងអ្នកបង្កើតឧបករណ៍រលកសំឡេងនេះមានឈ្មោះថាអាណាជាអ្នកជំនាញជាន់ខ្ពស់មកពីវិទ្យាស្ថានស្រាវជ្រាវសមុទ្រណ័រវេសមុននេះបន្តិចនាងបានទទួលវីដេអូមួយផ្ញើមកពីកសិដ្ឋានចិញ្ចឹមត្រីដែលបង្ហាញពីត្រីសាល់ម៉ុនរាប់មិនអស់លោតឡើងលើច្រាំងយ៉ាងឆ្កួតឡប់ច្បាស់ណាស់ស្ថានភាពមិនប្រក្រតីនេះមិនមែនជាបញ្ហាបរិស្ថានអេកូឡូស៊ីធម្មតាឡើយនៅពេលនេះអាណាបានសន្និដ្ឋានថាបញ្ហាគឺមកពីឧបករណ៍រលកសំឡេងព្រោះមុនពេលបង្កើតឧបករណ៍នេះអាណាមានអារម្មណ៍ថាវានឹងជះឥទ្ធិពលខ្លះដល់ប្រព័ន្ធអេកូឡូស៊ីក្នុងសមុទ្របន្ទាប់មកនាងក៏បានបញ្ញាប់ទៅកាន់កន្លែងកើតហេតុក្នុងវីដេអូនោះពេលនេះត្រីសាល់ម៉ុននៅលើច្រាំងត្រូវបានគេប្រមូលសម្អាតអស់ហើយប៉ុន្តែសំណាញ់ត្រីដែលដាច់រហែកពី3នៅលើច្រាំងបានធ្វើឲ្យអាណាចាប់អារម្មណ៍ព្រោះផ្លោងនៅលើសំណាញ់ត្រូវបានបែកខ្ទេចត្រូវដឹងថាសមត្ថភាពទប់ទល់នឹងសម្ពាធរបស់ផ្លោងទាំងនេះគឺខ្ពស់ណាស់បើចង់ឲ្យវាបែកខ្ទេចបែបនេះយ៉ាងហោចណាស់ត្រូវមានកម្លាំងរាប់តោនទាញវាចូលទៅបាតសមុទ្រដោយមានមន្ទិលសង្ស័យពេញក្នុងចិត្តអាណាបានចូលទៅក្នុងកសិដ្ឋានរួចនាងបានជ្រើសរើសត្រីសាល់ម៉ុនដែលមានសុខភាពល្អមួយក្បាលដើម្បីសាកល្បងថាតើឧបករណ៍រលកសំឡេងមានបញ្ហាឬអត់អាណាបានវះយកបេះដូងត្រីសាល់ម៉ុនចេញមកក្រៅបន្ទាប់មកនាងក៏បានបើកឧបករណ៍រលកសំឡេងយឺតប៉ុន្តែអ្វីដែលអាណាបារម្ភបំផុតក៏បានកើតឡើងកម្រិតរារាំងខាងលើឧបករណ៍រលកសំឡេងមិនត្រឹមតែអាចកម្ចាត់បរសិតប៉ុណ្ណោះទេប៉ុន្តែនៅពេលដែលប្រេកកង់រលកសំឡេងឡើងដល់កម្រិតកំណត់វានឹងជះឥទ្ធិពលដល់ស្លាប់ដល់បេះដូងត្រីសាល់ម៉ុនហើយនៅពេលដែលវិសាលភាពនៃរលកសំឡេងចាប់ផ្ដើមរីកធំវាមិនត្រឹមតែប៉ះពាល់ដល់ត្រីសាល់ម៉ុនប៉ុណ្ណោះទេប៉ុន្តែគឺប៉ះពាល់ដល់សត្វមានជីវិតទាំងអស់នៅក្នុងឈូងសមុទ្រខណៈពេលនោះនៅក្នុងស្ថានីយ៍សង្កេតការណ៍ក្នុងកសិដ្ឋានស្រាប់តែមានសំឡេងរោគអាសន្នបន្លឺឡើងក្នុងម៉ាស៊ីនត្រួតពិនិត្យបង្ហាញថាឧបករណ៍រលកសំឡេងមួយដែលដាក់នៅបាតសមុទ្របានដាច់សញ្ញាម៉ាត់ដែលជាអ្នកទទួលខុសត្រូវកសិដ្ឋានបានស្រង់វាឡើងមកភ្លាមនៅពេលដែលពួកគេបើកគម្របឧបករណ៍ពួកគេបានរកឃើញថាគ្រឿងបន្លាស់សំខាន់ខាងក្នុងត្រូវបានខូចខាតយ៉ាងធ្ងន់ធ្ងរខណៈពេលដែលម៉ាតនិងម្នាក់ទៀតកំពុងឆ្ងល់ស្រាប់តែមានសំឡេងចម្លែកបន្លឺចេញពីក្នុងឧបករណ៍តាមរយៈការវះកាត់ពិនិត្យរបស់អាណាបានរកឃើញថាសត្វចម្លែកដែលរអិលនេះគឺជាបរាស៊ីតសមុទ្រជ្រៅដែលមនុស្សមិនធ្លាប់បានជួបប្រទះពីមុនមកនៅក្នុងខ្លួនរបស់វាក៏បានរកឃើញសារធាតុពន្លឺពណ៌បៃតងយ៉ាងច្រើនផងដែរប៉ុន្តែបរាស៊ីតដែលមានទំហំធំបែបនេះតើវាត្រូវរស់នៅតោងលើសត្វដែលមានទំហំប៉ុណ្ណាទៅទើបអាចរស់បាននៅពេលជាមួយគ្នានោះនៅឯឆ្នេរសមុទ្រម្ខាងទៀតម៉ូតូទឹកដែលយុវជន2នាក់នោះបើកបរត្រូវបានរលកបោកមកដល់ច្រាំងតែប៉ូលីសក្នុងតំបន់មិនបានរាយការណ៍រឿងនេះទេព្រោះទីនេះមិនត្រឹមតែជាកសិដ្ឋានចិញ្ចឹមត្រីប៉ុណ្ណោះទេប៉ុន្តែក៏ជាតំបន់ទេសចរដ៏ល្បីល្បាញរបស់ North West ផងដែរនៅពេលនេះអាណាក៏បានរកឃើញភាពមិនប្រក្រតីថ្មីមួយទៀតនាងបានរកឃើញសញ្ញាចេញពីឧបករណ៍រលកសំឡេងនៅបាតសមុទ្រដែលមានចម្ងាយ3គីឡូម៉ែត្រពីកសិដ្ឋានរលកសំឡេងប្រភេទនេះមានសមត្ថភាពជ្រាបចូលក្នុងទឹកសមុទ្រយ៉ាងខ្លាំងវាអាចគ្របដណ្ដប់ដល់បាតសមុទ្រដែលមានជម្រៅរាប់ពាន់ម៉ែត្រយ៉ាងងាយស្រួលហើយយោងតាមការរៀបចំរបស់ម៉ាតនៅពេលនោះក្នុងរង្វង់3គីឡូម៉ែត្រនៃឧបករណ៍រលកសំឡេងគឺមានដំឡើងឧបករណ៍ទប់ស្កាត់រលកសំឡេងរួចហើយដោយមានការរំខានពីឧបករណ៍ទប់ស្កាត់រលកសំឡេងមិនអាចឆ្លងផុតដែនកំណត់នៃសញ្ញាបានឡើយដោយដឹងថាមានអ្វីមិនស្រួលអាណាក៏បានទៅសួរនាំម៉ាតភ្លាមហើយម៉ាតប្រកាសក្នុងចិត្តថាគាត់បានដំឡើងឧបករណ៍ទប់ស្កាត់នៅជុំវិញកសិដ្ឋានរួចរាល់ហើយសញ្ញារលកសំឡេងមិនអាចរីកសាយភាយចេញទៅក្រៅបានទេប៉ុន្តែដើម្បីបង្ការម៉ាតក៏បានទូរស័ព្ទទៅលោកយូហានដែលជាម្ចាស់កសិដ្ឋានប៉ុន្តែលោកយូហានបែរជាប្រាប់ម៉ាតថាដើម្បីទទួលបានការវិនិយោគពីសេដ្ឋីជប៉ុនគាត់បានបញ្ជាឲ្យបរិះពុកចង្ការដែលមើលការខុសត្រូវឧបករណ៍បិទឧបករណ៍ទប់ស្កាត់ជាបណ្ដោះអាសន្នសកម្មភាពនេះគឺដើម្បីបង្ហាញដល់អ្នកវិនិយោគអំពីវិសាលភាពនៃការកម្ចាត់សត្វល្អិតរបស់ឧបករណ៍រលកសំឡេងនៅពេលនេះលោកយូហានកំពុងពិភាក្សាជាមួយអ្នកវិនិយោគដល់ដំណាក់កាលចុងក្រោយហើយឲ្យតែចុះកិច្ចសន្យាវិនិយោគបានជោគជ័យគាត់នឹងឲ្យបើកឧបករណ៍ទប់ស្កាត់ឡើងវិញភ្លាមបន្ទាប់ពីបញ្យល់រួចគាត់ក៏បានបិទទូរស័ព្ទភ្លាមខណៈនោះសារ៉ាដែលជាកូនស្រីរបស់លោកយូហានកំពុងបើកទូកជាមួយមិត្តភ័ក្តិមកដល់តំបន់សមុទ្រក្បែរកសិដ្ឋាន
សារៈបានដឹងពីអាណារួចហើយថាមូលហេតុដែលធ្វើឲ្យត្រីសាល់ម៉ុនមានភាពមិនប្រក្រតីគឺដោយសារតែឧបករណ៍រលកសំឡេងនៅក្នុងកសិដ្ឋានរបស់គ្រួសារនាងសារ៉ាមិនយល់ទាល់តែសោះថាហេតុអ្វីបានជាឪពុករបស់នាងសុកចិត្តបំផ្លាញបរិស្ថានសមុទ្រដើម្បីតែផលចំណេញដូច្នេះហើយសារ៉ាក៏បាននាំមិត្តភ័ក្តិពីរនាក់ត្រៀមខ្លួនមុជទឹកទៅបាតសមុទ្រដើម្បីកំទេចឧបករណ៍រលកសំឡេងនោះចោលបន្ទាប់មកបរិសម្នាក់បានស្លៀកឈុតការពាររួចមុជចូលទៅក្នុងទឹកមិនយូរប៉ុន្មានគាត់ក៏បានរកឃើញទីតាំងរបស់ឧបករណ៍រលកសំឡេងប៉ុន្តែនៅពេលនេះបរិសនោះមិនបានដឹងឡើយថានៅក្នុងទឹកសមុទ្រដ៏ស្ងប់ស្ងាត់មានសត្វដ៏គ្រោះថ្នាក់មួយកំពុងវាសម្ដៅមករកគាត់ជាបន្តបន្ទាប់ឃើញបែបនេះសារ៉ាក៏បានស្រែកហៅឲ្យគេជួយភ្លាមៗសម្លេងស្រែករបស់នាងក៏បានធ្វើឲ្យម៉ាតចាប់អារម្មណ៍ផងដែរប៉ុន្តែភ្លាមៗនោះផ្ទៃដីនៃកសិដ្ឋានទាំងមូលបានរញ្ជួយយ៉ាងខ្លាំងហើយនៅក្នុងបន្ទប់បញ្ជារបស់កសិដ្ឋានក៏មានសម្លេងរោទ៍អាសន្នយ៉ាងខ្លាំងនៅពេលនេះយន្តការដែលប្រើសម្រាប់ទប់កសិដ្ឋាននៅបាតសមុទ្រត្រូវបានទាញឡើងត្រង់ភ្លឹងហើយហៀបនឹងដាច់ចេញពីគ្នាចំណែកនៅលើផ្ទៃទឹកក្បែរកសិដ្ឋានស្រាប់តែមានអាប់យ៉ាងក្រាស់បានគ្របដណ្ដប់ឃើញទស្សនភាពដ៏ចម្លែកនៅចំពោះមុខបែបនេះអាណាបានត្រឹមតែឈរធ្លាំងនៅមួយកន្លែងអាណាដែលកំពុងភ័យស្លន់ស្លោបានបញ្ញាប់ត្រឡប់ទៅបន្ទប់បញ្ជារបស់កសិដ្ឋានវិញដើម្បីប្រាប់អ្នករាល់គ្នាអំពីការរកឃើញដៃមឹកយ៉ាក់ដ៏ធំសម្បើមមិញនេះប៉ុន្តែភ្លាមនោះនៅខាងក្រៅបន្ទប់បញ្ជាបែរជាមានសម្លេងប៉ះទង្គិចនៃលោហៈធាតុបន្លឺឡើងអាណាដឹងយ៉ាងច្បាស់ថាសត្វចម្លែកបាតសមុទ្រកាលពីអំបញ្ញមិញគឺជាម្ចាស់ផ្ទះនៃពពួកបរសិតទាំងនេះនៅពេលនេះសម្លេងបានបន្លឺឡើងជាបន្តបន្ទាប់ពីបំពង់ខ្យល់នៅពីលើក្បាលនាងមនុស្សគ្រប់គ្នានៅក្នុងបន្ទប់បញ្ជាបានខ្លាចជាកូនជាមសម្រាប់គេកាប់សម្លាប់ទៅហើយនៅពេលនេះបរិសពុកចង្ការនៅម្ខាងទៀតក៏បានរកឃើញស្ថានភាពមិនប្រក្រតីផងដែរគាត់បានឃើញថាប្រមោយដ៏ធំរបស់សត្វចម្លែកបានរុំព័ទ្ធកសិដ្ឋានចិញ្ចឹមត្រីទាំងមូលចំណែកអ្នកផ្សេងទៀតនៅក្នុងកសិដ្ឋានមិនទាន់ដឹងថាគ្រោះថ្នាក់កំពុងខិតជិតមកដល់នោះទេនៅក្នុងបំពង់នៃកសិដ្ឋានចិញ្ចឹមត្រីមានសុទ្ធតែប្រមោយសត្វចម្លែកដែលកំពុងវានៅគ្រប់ទីកន្លែងដើម្បីជួយសង្គ្រោះកូនស្រីដែលត្រូវបានសត្វចម្លែកអូសទៅបាត់លោកចនបានទាញបំពង់ដែកមួយចុះមកហើយវាយទៅលើប្រមោយនោះយ៉ាងខ្លាំងចំណែកឯបរិសពុកចង្ការវិញបានរត់ទៅពួននៅក្នុងឃ្លាំងត្រជាក់នៃកសិដ្ឋានចិញ្ចឹមត្រីប៉ុន្តែនៅពេលនេះឃ្លាំងត្រជាក់ត្រូវបានកាន់កាប់ដោយពួកបរសិតបាត់ទៅហើយប្រហែលជាដោយសារសីតុណ្ហភាពទាបទើបធ្វើឲ្យពួកបរសិតទាំងនោះមើលទៅហាក់ដូចជាគ្មានជីវិតដោយសារតែការចង់ដឹងចង់ឃើញបរិសពុកចង្ការចង់ពិនិត្យមើលសត្វចម្លែកនៅចំពោះមុខគាត់ឲ្យបានច្បាស់នៅពេលនេះអាណាកំពុងរត់គេចខ្លួននៅក្នុងកាប៊ីនប៉ុន្តែប្រមោយរបស់សត្វចម្លែកបានបិទផ្លូវចេញទាំងអស់ដោយគ្មានជំរើសអាណាក៏បានសម្រេចចិត្តជ្រើសរើសយកបំពង់ខ្យល់ដែលហាក់ដូចជាមានសុវត្ថិភាពជាងប៉ុន្តែសត្វចម្លែកមិនមានបំណងចង់លេងអាណានោះទេអាណាបានធ្លាក់ពីបំពង់ខ្យល់មកលើដីយ៉ាងខ្លាំងនៅពេលនេះប្រមោយរបស់សត្វចម្លែកហៀបនឹងវាយប្រហារលើអាណាហើយអាណាអាចត្រឹមតែព្យាយាមវាចេញពីទីនោះយឺតប៉ុន្តែនៅវិនាទីបន្ទាប់ប្រមោយរបស់សត្វចម្លែកក៏បានលូកមកដល់ភ្លាមនៅពេលនេះអាណាមិនហ៊ានបញ្ចេញសម្លេងអ្វីទាំងអស់នាងដឹងយ៉ាងច្បាស់ថាសត្វដែលរស់នៅបាតសមុទ្រជាទូទៅពឹងផ្អែកលើរំញ័ររបស់ចំណីដើម្បីកំណត់ទីតាំងនៅក្បែរនោះម៉ារៀបនឹងលើកពូថៅកាប់សត្វចម្លែកប៉ុន្តែអាណាបានធ្វើសញ្ញាប្រាប់ម៉ាតកុំឲ្យធ្វើអ្វីផ្ដេសផ្ដាសបន្ទាប់ពីដាក់ពូថៅចុះម៉ាតក៏បានបញ្ឆេះម៉ាស៊ីនកង្ហារនៅក្បែរនោះក្នុងពេលជាមួយគ្នានេះសារ៉ានៅម្ខាងទៀតក៏បានដឹងខ្លួនឡើងវិញដែរនៅពេលឃើញទស្សនភាពនៅចំពោះមុខបេះដូងរបស់សារ៉ាពោពេញទៅដោយភាពភ័យខ្លាចរកដល់នាងបានឃើញឪពុករបស់នាងគឺលោកចនដើរមករកនាងទើបភាពភ័យខ្លាចនៅក្នុងចិត្តចាប់ផ្ដើមថយចុះលោកចនសម្លឹងមើលកូនស្រីនៅចំពោះមុខដោយអារម្មណ៍វិបដិសារីយ៉ាងខ្លាំងគាត់ដឹងយ៉ាងច្បាស់ថាគ្រោះមហន្តរាយជាបន្តបន្ទាប់នេះគឺបណ្ដាលមកពីភាពលោភលន់របស់គាត់ផ្ទាល់ប្រសិនបើកាលនោះលោកចនមិនបានទៅជួបអ្នកជំនួញជប៉ុនដើម្បីបង្ហាញឧបករណ៍សូណានោះទេគាត់ក៏មិនបានដាស់សត្វចម្លែកដ៏គួរឲ្យខ្លាចនៅបាតសមុទ្រជ្រៅនោះដែរនៅពេលដែលប្រមោយរបស់សត្វចម្លែកបោកបក់មករកពួកគេអ្នកទាំងពោគ្មានជំរើសអ្វីក្រៅពីលោតចូលទៅក្នុងទឹកជាមុនសិននៅពេលនេះលោកចនក៏ដឹងយ៉ាងច្បាស់ថាមានតែការត្រឡប់ទៅកាន់វេទិកានៃកសិដ្ឋានចិញ្ចឹមត្រីវិញប៉ុណ្ណោះទើបមានឱកាសរស់រានមានជីវិតបន្ទាប់មកគាត់ក៏បានរុញសារ៉ាចេញហើយប្រាប់កូនស្រីកុំឲ្យបារម្ភពីគាត់ប៉ុន្តែគ្រាន់តែនិយាយចប់ភ្លាមលោកចនក៏ត្រូវបានសត្វចម្លែកអូសចូលទៅក្នុងបាតទឹកបាត់ទៅអ្នកដែលនៅរស់រានមានជីវិត 2-3 នាក់បានមកជួបជុំគ្នានៅក្នុងបន្ទប់បញ្ជាប៉ុន្តែក្នុងស្ថានភាពបច្ចុប្បន្នកសិដ្ឋានចិញ្ចឹមត្រីមិនអាចទ្រាំទ្របានយូរនោះទេរាងកាយរបស់សត្វចម្លែកកំពុងអូសកសិដ្ឋានចិញ្ចឹមត្រីជាបន្តបន្ទាប់មិនយូរប៉ុន្មានវេទិកាទាំងមូលនឹងត្រូវអូសចូលទៅក្នុងបាតសមុទ្រជ្រៅមិនខានម៉ាតបានព្យាយាមបាញ់កាំជ្រួចសញ្ញាទៅលើអាកាសហើយអ្នកគ្រប់គ្នាក៏បានឆ្លៀតឱកាសប្រើពន្លឺពណ៌ក្រហមដ៏ខ្សោយនោះដើម្បីមើលឃើញរូបរាងពិតរបស់សត្វចម្លែកនៅគ្រាដ៏សំខាន់អាណាក៏នឹកឃើញវិធីមួយដើម្បីដោះស្រាយជាមួយសត្វចម្លែកនាងនិងម៉ាតបានទៅកាន់ឃ្លាំងនៃកសិដ្ឋានហើយយកឧបករណ៍សូណាដែលនៅសល់ទាំងអស់ចេញមកអាណាមានអារម្មណ៍ថាក្នុងពេលដែលសត្វចម្លែកត្រូវបានតាក់ទាញដោយសូណានោះវាក៏គួរតែអាចប្រើសូណាដើម្បីលបួងវាឲ្យចេញឆ្ងាយបានដែរបន្ទាប់មកអាណាបានបើកទូកដោយនាំយកឧបករណ៍សូណាឆ្ពោះទៅទិសដៅឆ្ងាយពីកសិដ្ឋានបន្ទាប់ពីធ្វើដំណើរបានចម្ងាយសមល្មមអាណាក៏បានឈប់នាងបានសម្រេចចិត្តកម្ចាត់សត្វចម្លែកបាតសមុទ្រនេះឲ្យអស់ពីទីនេះបន្ទាប់មកអាណាបានកែតម្រូវកម្រិតរំញ័រនៃឧបករណ៍សូណាឲ្យដល់កម្រិតខ្ពស់បំផុតជាមួយនឹងរំញ័រព្រៃកង់ខ្ពស់ដែលគួរឲ្យរំខានឧបករណ៍សូណាក៏បានលិចចូលទៅក្នុងបាតសមុទ្រយឺតនៅពេលនេះអាប់យ៉ាងក្រាស់បានគ្របដណ្ដប់លើផ្ទៃទឹកនៅពីក្រោយអាណាច្បាស់ណាស់ថាសត្វចម្លែកត្រូវបានតាក់ទាញដោយសូណានៅពេលដែលអាណាកំពុងស្វែងរកសមោរបស់សត្វចម្លែកស្រាប់តែលោកទឹកបានបោកបក់ធ្វើឲ្យអាណាធ្លាក់ចូលទៅក្នុងទឹកសមុទ្រភ្លាម
អាណាក៏ត្រូវបានប្រមោយរបស់សត្វចម្លែករំពាត់យ៉ាងណែននៅពេលសម្លឹងមើលភ្នែកដ៏ធំនិងល្អកករបស់គូសត្រូវនៅពេលនេះអាណាក៏បានបាត់បង់កម្លាំងក្នុងការតតាំងទៅហើយប៉ុន្តែអ្វីដែលអាណានឹកស្មានម្ដងនោះគឺរំញ័រព្រែកកង់ខ្ពស់ដែលបញ្ចេញដោយឧបករណ៍សូណាបានបង្កើតជារំញ័រស្របគ្នាជាមួយនឹងបេះដូងរបស់សត្វចម្លែកនៅពេលនេះសត្វចម្លែកបុរាណដែលបានដេកលក់នៅបាតសមុទ្ររាប់ពាន់ឆ្នាំមកនេះទីបំផុតបានចាញ់បច្ចេកវិទ្យារបស់មនុស្សដោយសារតែស្ថិតនៅក្នុងទឹកសមុទ្រដែលមានសម្ពាធខ្ពស់និងខ្វះអុកស៊ីហ្សែនក្នុងរយៈពេលយូរអាណាដែលអស់អុកស៊ីហ្សែនក៏មិនអាចត្រឡប់មកលើផ្ទៃទឹកវិញបានដោយជោគជ័យដែរនៅចុងបញ្ចប់នៃរឿងទស្សនវិជ្ជាបានបង្ហាញពីបាតសមុទ្រជ្រៅ 3000 ម៉ែត្រនៅទីនេះពោរពេញទៅដោយភាពងងឹតនិងភាពស្ងប់ស្ងាត់ដែលគ្មានទីបញ្ចប់ប៉ុន្តែនៅក្នុងទឹកសមុទ្រដ៏ត្រជាក់នេះពងត្រីដ៏ធំមួយដែលបញ្ចេញពន្លឺពណ៌ប្រាក់កំពុងតែលោតជាចង្វាក់យ៉ាងទៀងទាត់ហើយអ្វីដែលពងត្រីនេះតំណាងឲ្យមិនមែនជាការបញ្ចប់នៃរឿងនោះទេប៉ុន្តែវាគឺជាការចាប់ផ្ដើមនៃរឿងរ៉ាវថ្មីស្រឡាងមួយទៀត